ើតមកជាមនុស្សត្រូវរស់គំនិតត្រូវមានជីវិតស្ងប់ចិត្តពិតសុខធ្វើការងារអ្វីកុំបីស្មាញស្មុកកុំបាច់កាត់ទុកនឹងពាក្យនិន្ទាធ្វើល្អបានល្អបវរភាសិតល្អនៅក្នុងចិត្តកំចាត់បាបមារទោះគេសរសើរឬមួយនិន្ទាកុំចាកមាគាធម្មាប្រពុតការងារសំខាន់អប់រំគំនិតត្រូវឲ្យចេះគិតប្រព្រឹត្តសុចរិតចេះគិតឲ្យស្ងប់កុំជាប់ជួស្អិនទោះម្នាក់ឯងពិតសុខចិត្តសាធុរស់នៅខ្ទមស្រែឲ្យតែមានធម៌មិនបាច់វឹកវួរបង្កកិលេសកាន់សិលទៅវត្តស្ដាប់ធម៌បានចេះបានគុណវិសេសសុខស្ងប់ផ្លូវចិត្តក្នុងលោកនេះមិនមានអ្នកណាបោកប្រាស់យើងឲ្យដូចជាយើងខ្លួនឯងនេះឡើយពោលគឺគំនិតដែលប្រកបដោយកិលេសមានលោភៈជាដើមវាបោកធ្វើឲ្យយើងវង្វេងច្រឡំថាទៀងថាសុខថាស្អាតនិងថាជាខ្លួនយើងក្នុងសង្ខារធម៌សុទ្ធនេះមិនមែនបោកលេងលេងទេសមុទ្រទុកសមុទ្រទឹកភ្នែកណាទាល់តែព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងសម្ដែងប្រាប់ទើបយើងបានដឹងដូច្នេះមិនមែនជារឿងលេងសើចទេឥឡូវនេះវាមិនសំខាន់នៅត្រង់អ្នកណាមើលមកជីវិតយើងឃើញថាយ៉ាងដូចម្ដេចនោះឡើយគឺវាសំខាន់នៅត្រង់ដែលថាតើយើងពេញចិត្តនឹងជីវិតខ្លួនឯងហើយឬនៅក្នុងឱកាសដែលមានព្រះធម៌មានព្រះវិន័យកំពុងឋិតនៅជាព្រះសាស្តាសប្តាហ៍ថ្ងៃនេះការឆ្កំឆ្គងរបស់អ្នកដទៃបើអាចធ្វើឲ្យយើងដាច់ការជាប់ជំពាក់ចិត្តបាននោះគឺត្រឹមតែប៉ុណ្ណឹងវាល្អសម្រាប់យើងណាស់ទៅហើយមិនបាច់ខឹងស្អប់ចំពោះការខុសឆ្គងរបស់អ្នកដទៃនោះឡើយសឹងតែថាអរគុណហើយផងដែលបានធ្វើឲ្យខ្ញុំរួចពីការជាប់ចិត្តក្នុងរឿងមួយនេះឯង